បីជំហានប្រែក្លាយភាពអវិជ្ជមានទៅជាភាពវិជ្ជមានតើអ្នកមានអារម្មណ៍ថាពិបាកខ្វាយខ្វល់ចំពោះបទពិសោធន៍អវិជ្ជមានដែលបានកើតឡើងចំពោះជីវិតអ្នកមែនឬទេភាពអវិជ្ជមានទាំងនោះមានដូចជាការបណ្ដឹងចេញពីការងារការបរាជ័យចំពោះគោលដៅដ៏សំខាន់របស់អ្នកដែលធ្វើឲ្យជីវិតរបស់អ្នកជួបបញ្ហាមែនទេកត្តាទាំង3នេះនឹងជួយអ្នកឲ្យចេះប្រែក្លាយភាពអវិជ្ជមានទៅជាភាពវិជ្ជមាន1ចូលវាយតម្លៃចំពោះភាពអវិជ្ជមានកំហុសដំបូងបំផុតរបស់មនុស្សភាគច្រើនគឺការមិនយកចិត្តទុកដាក់ចំពោះចំណុចអវិជ្ជមានពួកគេយល់ថាចំណុចអវិជ្ជមានទាំងនោះគឺមិនកើតឡើងចំពោះជីវិតរបស់ពួកគេទេដូច្នេះនៅពេលដែលចំណុចអវិជ្ជមានកើតឡើងពួកគេមិនអាចគ្រប់គ្រងស្ថានភាពបានឡើយដោយឡែកប្រសិនបើអ្នកចេះវាយតម្លៃពីចំណុចអវិជ្ជមានដែលអាចនឹងកើតឡើងចំពោះអ្នកជាមុននោះអ្នកនឹងមានវិធីទប់ស្កាត់ហើយអាចកែប្រែចំណុចអវិជ្ជមានคล้ายជាចំណុចវិជ្ជមានវិញ2កុំប្រញាប់វិនិច្ឆ័យលឿនពេកការវិនិច្ឆ័យពីភាពអវិជ្ជមានលឿនពេកនឹងមិនអាចធ្វើឲ្យអ្នកប្រែคล้ายវាទៅជាចំណុចប្រសើរវិញបានឡើយមនុស្សមួយចំនួនធំនៅពេលដែលមានបញ្ហាកើតឡើងចំពោះមុខគឺគេមានក្តីអស់សង្ឃឹមហើយគិតថាអ្វីគ្រប់យ៉ាងគឺចប់ហើយមិនអាចទៅមុខរួចទៀតទេការប្រញាប់សម្រេចចិត្តចំពោះភាពអវិជ្ជមានដែលកំពុងប្រឈមមុខគឺជាធម្មតាមិនដែលទទួលបានលទ្ធផលល្អឡើយមនុស្សទាំងឡាយគួរគប្បីនៅពេលដែលជួបបញ្ហាអវិជ្ជមានអ្នកគួរតែចេះត្រិះរិះរកចំណុចល្អប្រសើរទាំងឡាយណាដែលអាចនឹងកើតចេញពីបញ្ហាអវិជ្ជមានទាំងនោះត្រូវចងចាំថាភាពជោគជ័យគឺកើតចេញពីបទពិសោធន៍បរាជ័យ3ត្រូវមានទំនួលខុសត្រូវចំពោះជីវិតរបស់អ្នកគិតទៅគួរឲ្យសោកស្ដាយណាស់ដែលនរណាម្នាក់បណ្ដោយឲ្យកលៈទេសៈគ្រប់គ្រងលើខ្សែជីវិតរបស់គេពួកយើងត្រូវតែគ្រប់គ្រងកលៈទេសៈឲ្យបានដើម្បីកំណត់វាសនារបស់ខ្លួនទោះបីជាយើងកើតហើយរស់នៅក្នុងគ្រួសារក្រីក្រក្តីប៉ុន្តែត្រូវចេះតស៊ូព្យាយាមឲ្យក្លាយជាអ្នកមានឬក៏ជោគជ័យនៅក្នុងពេលអនាគតវាគ្មានបញ្ហាទេថាតើជីវិតរបស់អ្នកជួបប្រទះភាពលំបាកយ៉ាងណាខ្លះគឺចាប់ផ្ដើមពីពេលនេះចូលផ្លាស់ប្ដូរទិសដៅរបស់អ្នកហើយនឹងសម្រេចក្តីសុបិនរបស់ខ្លួន